ខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS Ray Talk ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃប្រហោះ700ខែស្រាបឆ្នាំថោះបច្ចស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2023សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារិស័យលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃប្រហោះនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង5មានដូចជាឆ្នាំរោងពងទេវតាប្រុសឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំចរពងយក្សស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនអាជីពរបស់អ្នកស្ថិតនៅក្នុងជំហាននៃភាពជោគជ័យសម្រាប់អាជីវកម្មនឹងទទួលបានផលចំណេញច្រើនព្រមទាំងលទ្ធភាពបន្ថែមក្នុងការស្វែងរកស្ថិរភាពទៅថ្ងៃអនាគតនៅក្នុងពេលនេះល្អប្រសើរបំផុតប្រសិនបានអ្នកចេញពីស្ថានភាពដដែលហើយប្រឡូកទៅនឹងមជ្ឈដ្ឋានថ្មីៗសូមយកចិត្តទុកដាក់ទៅលើការរៀនសូត្រឬការចែករំលែកចំណេះដឹងនិងបទពិសោធន៍ការងារពីព្រោះវានឹងធ្វើឲ្យលោកអ្នកមានទំនុកចិត្តបន្ថែមទាំងវិស័យទំនាក់ទំនងនិងចំណេះដឹងក្នុងការប្រតិបត្តិការងារសម្រាប់ការប្រជុំពិភាក្សាចរចានិងការដោះស្រាយករណីនានាលោកអ្នកអាចយកឈ្នះស្ថានភាពអាក្រក់ក្នុងការអនុវត្តការងារនិងទំនាក់ទំនងបានយ៉ាងល្អសម្រាប់លោកអ្នកដែលជាបុគ្គលិករដ្ឋនិងឯកជនរំពឹងថាទទួលបានស្ថានភាពអនុវត្តការងារយ៉ាងរលូនឱកាសកាន់តែច្រើនការផ្ដល់ជូនឋានៈតួនាទីជាដើមលក្ខខណ្ឌអំណោយផលទាំងនេះហាមដាច់ខាតការវាយតម្លៃដោយភាពធ្វេសប្រហែសពីព្រោះភាពតានតឹងខ្លាំងក្នុងការអនុវត្តការងារទាមទារការយកចិត្តទុកដាក់ពីលោកអ្នកសូមបោះបង់ចោលខ្វះជំនឿចិត្តលើខ្លួនឯងនិងការសង្ស័យច្រើនដែលគ្មានមូលដ្ឋានសូមប្រយ័ត្នកុំពាក់ព័ន្ធនឹងករណីរបស់អ្នកដតីពិសេសរឿងផលប្រយោជន៍របស់អ្នកដតីឆ្នាំមជុំទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំថោះពងមនុស្សស្រីឆ្នាំមមីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមជុំស្ថានភាពការងារនិងអាជីវកម្មរបស់អ្នកមានដំណើរការល្អប្រសើរគួរឲ្យកត់សម្គាល់លោកអ្នកមានមនុស្សនៅជុំវិញខ្លួនចាំជួយទំនុកបំរុងជួយជ្រោមជ្រែងច្រើនរាល់ភាពរាំងស្ទះនឹងត្រូវបានជួយសម្រួលលោកអ្នកទទួលបានឱកាសច្រើននៅក្នុងពេលនេះឱកាសគួរជ្រើសរើសទៅតាមលទ្ធភាពនិងធ្វើយ៉ាងណាឲ្យសមស្របនឹងចំណេះចំណាញរបស់ខ្លួនថ្ងៃនេះការងាររបស់អ្នកទាមទារការទទួលខុសត្រូវសូម្បីតែការងារតូចតាចដែលផ្ដល់ដោយថ្នាក់ដឹកនាំក៏ដោយការបំពេញកាតព្វកិច្ចជាផ្លូវការសូមយកចិត្តទុកដាក់គឺជាលក្ខខណ្ឌសំខាន់មួយសម្រាប់សកម្មភាពវិជ្ជាជីវៈជោគជ័យលោកអ្នកមានសមត្ថភាពពេញលេញក្នុងការការពារទស្សនៈរបស់អ្នកដោយមិនប៉ះពាល់ឬមានចន្លោះនោះឡើយលោកអ្នកគួររក្សាជំហរការងារនិងករណីផ្សេងៗឲ្យបាននៅក្នុងស្ថានភាពដដែលសិនសូមកុំខ្ជះខ្ជាយពេលវេលានិយាយច្រើនជាងការអនុវត្តលទ្ធផលរបស់អ្នកពិតសាភ្ជាប់ជាពិសេសជាមួយនឹងសកម្មភាពដ៏ស្វាហាប់សូមសម្រួលការងារសំខាន់ឲ្យបានរួចរាល់តាំងពីពេលព្រឹងគួររក្សាកម្លាំងឲ្យបានសមស្របឆ្នាំធ្លាក់ចុះទាំងពីរមានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះ
ថ្ងៃនេះលោកអ្នកអាចជួបភាពរកម្មរកោះជាច្រើនក្នុងពេលអនុវត្តការងារគំនិតយោបល់របស់លោកអ្នកហាក់មិនសូវទទួលបានការយល់ដឹងការគ្រប់គ្រងនិងការសម្របសម្រួលនោះទេសូមធ្វើយ៉ាងណាក្តោបក្តាប់ការងារឲ្យបានគ្រប់ជ្រុងជ្រោយកុំផ្ទុកការងាររបស់អ្នកឲ្យស្ថិតនៅក្នុងដៃរបស់អ្នកដទៃចំណែករឿងករណីលុយកាក់ទៀតក៏រឹតតែត្រូវខំក្រងឲ្យបានល្អបំផុតចំពោះបំណុលនៅក្នុងពេលនេះនាំដល់ការខាតប្រយោជន៍ជាច្រើនសូមកុំបណ្តោយឲ្យចិត្តនិងអារម្មណ៍របស់អ្នកមានឥទ្ធិពលលើការវិនិច្ឆ័យរបស់អ្នកដោយឡែកសូមលោកអ្នកព្យាយាមសិក្សាស្វែងយល់ពីបញ្ហាស្វែងរកព័ត៌មាននិងរៀនសម្របទៅតាមព្រឹត្តិការណ៍ដែលបានកើតមានឡើងនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PAMS អរិយធរខ្មែរសូមអរគុណសូមជម្រាបលា